ទៅប៉ាធ្វើទៅគាត់ទៅមកដល់ឥឡូវទៅញុកផ្លែឈើហូបអីសិនមកមកតាតាមានពូលីឃ្លៀនណាឃ្លៀនអត់អឺមិនមានអីទេមកជួយមកមើលអូនឃ្លៀនអត់ខ្លួនណៃចូលទៅក្នុងទៀបអូនទៅឈើឈើទៀតគេមកកណ្ដាលបន្តិចអីចង់អូយពូលីពេលបីជូនប់ចិត្តកូនហ្នឹងមកអូយឃើញនប់ចិត្តកូនណាអានឹងនប់ចិត្តកូនណាចាប់ណាជួយចិត្តអីជួយចិត្តអីជាងគេនៅតាមរលាប់នេះពេលបីជូកម្មជូអ្ហាបាទអូកម្មជូពេលបីជូនឹងសំណប់ចិត្តសំណប់បេះដូងមកជាជាពូលីអាយជាពេកជាពេកដាក់ពេកញ៉ាំក្រោយដល់អូមកគួយសួរក៏អូយជុំចិត្តណាមកពាក់បឹងជុំអូចឹងផ្លាឈើអីផ្លាឈើអីញ៉ាំទាំងអស់តើញ៉ាំទាំងអស់អត់រើសទេបងបាទបាទបាទមិនដៃមកខាងកាន់តែពាក់បឹងជុំនេះខាងទីក៏បលីណែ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 មកដៃណែតែមកខាងគឺត្រូវទៅកាន់អាវជុំនេះនេះនេះខ្លាចអីខ្លាចឆ្កែអូកាខ្មៅឆ្កែនឹងឈ្មោះអាខ្មៅតិចទៀតមុខភ័ក្រវាហើយខ្លាចឆ្កែអូលាយអាយយំលុយយោទៀតមកអង្គុយមកអង្គុយអង្គុយមកឲ្យញ៉ាំអង្គុយមកអង្គុយមកអង្គុយអង្គុយសិនអង្គុយសិនមកឆ្កែវានៅនោះឆ្ងាយណាស់ឆ្ងាយណាស់វាមកអង្គុយមកអង្គុយសិនអង្គុយសិនអង្គុយសិននេះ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 អង្គុយញ៉ាំទៅញ៉ាំញ៉ាំណាស់ណាស់ញ៉ាំគាត់ណាស់មើលអីណានេះនេះអូយកចិត្តប្រាំងមកជូជាងយកចិត្តប្រាំងមកជូអូបងក៏យកចិត្តប្រាំងមកជូដែរអូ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 ថាឆ្កែនៅឆ្ងាយទេមិនឃើញទេណាឆ្កែដាច់អើយឆ្អែតដាស់ទៅហើយដល់ឆ្អែតឆ្អែតហើយមែនបើវាភុះបើវាអត់ភុះក៏វាស៊ីអត់ថោអត់អាចកាយនោះមកវានេះអាណាអាចកាយឌឺឌឺវាឌឺអាចឹងណាពលយ៉ាញ៉ាំអញ៉ាំអីទៀតឡើយស្កាយអត់ណាទេផងស្កាយអត់ណាទេវាមានមកណាមើលខ្លួនឯងមើលមើលមានឃើញសមោវាណាកាត់អោបណាមកជួនគ្នានេះអាចជួនគ្នាមកចុះមកចុះមកចុះពីឆ្ងាយណាស់បងហើយបាទគឺបាត់ហត់ទៅនេះចឹងបាត់ហត់ចឹងណាតើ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 អើតើតើក៏បានណាចឹងលាទៅផ្ទះហើយបងបាទបាទបាទវាស្នេហ៍ណាស់បងបាទបាទនៅមួយប៉ាថ្មីទៅមកមកមកអឡឡឡឡឡឡអូមកឡៃមកមកមកមួយប៉ាថ្មីមួយប៉ាថ្មីប៉ាថ្មីមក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 អើយខ្ញុំដាក់ពុះមិនឃើញមុខមកមកមកទៀតមកមកមកទៀតតាអូមកក៏មកអើអើអើបាយជំរាបណាបងបាទបាទបាទជំរាបណាខ្ញុំមើលល្អបាទបាទបាទណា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 បាយបាយសិនណាបាយបាយហ่าបាយបាយបាយតោះចេះបាយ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 អអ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 អាយ៉ាបាយបាយណាបាយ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 យ៉ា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 ចាជីជីជីបាទណាប៉ុណ្ណឹងណាប៉ុណ្ណឹងតិចតិចអឺបាទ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 សុបាយអើម៉ាក់ម៉ាក់ទៅហើយនៅនេះហើយណាពូលីកុំយំមកបាទកូនពីអ្នកប្អូនណាឬនៅយូយូយយូយតមកជួយតះទៅតះទីងទីងណាមួយអេងណាមួយអេងអើអឺរត់ទៅជួយជួយលេងណា
Ting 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 ting. Ting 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 sana. Ting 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 sana. Ah, lain nang sana. Boleh. Boleh ai, kau kemo. Boleh, boleh ai. Boleh. Lah ai. Mak, boleh mak. Mak kau mak. Mak jual jual ni kan? Nana cili, cili mak kau mak cili mak. Mak kau bawa mak. Mak boleh mak kau lagi ni mak. Mà đang ơi tinh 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 mà Ô lý mà thằng đấy ấy da vô mấy sạt mấy vậy anh bảo đây này mà nặng ức mà nặng ức mà ấy tít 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 nặng ức mà nặng ức bạn mà thằng bên này mà hai tít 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 mà No, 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 no,